Bass gets bumping up in the club. មកគ្នាយើងនៅខ្លះចង់ទិញអីវ៉ាន់ប្លែកៗអញ្ចេះអីតែអត់តន់ចេះកំងទេចាំខ្ញុំបរៀននេះទៅអត់ញញ៉ៃច្រើនទេទីមួយគឺបងប្អូនគ្រាន់តែ download app Pinkato មកហើយបងប្អូនធ្វើការ link គណនីជាមួយនឹង Gmail ក៏បានលេខទូរស័ព្ទក៏បានពេលបាន account ហើយបងប្អូនចាប់អារម្មណ៍ចង់ទិញអីវ៉ាន់អីចឹងមិនមែនតែវ៉ាន់តារាវ៉ាន់ផ្សេងៗទៀតក៏បានដែរគឺអាចផ្ញើមកឲ្យខ្ញុំជួយទិញបានណានិយាយទៅធ្វើត្បិតតែមើលមក unprofessional តិចមែនតែទទួលជួយទិញមែនតើដោយសារខ្ញុំអត់មានលទ្ធភាពបើកហាងអីចឹងរាល់ថ្ងៃគឺលក់នៅក្នុងបន្ទប់ជួលដែរខ្ញុំលក់តែតាមអនឡាញអ្នកគ្នាបើនៅសៀមរាបអាចមកយកផ្ទាល់បានតែបើនៅតាមខេត្តខ្ញុំផ្ញើជូនអញ្ចឹងណាហើយរបៀបតម្លាក់កំងវិញបងប្អូនគ្រាន់តែធ្វើការ screenshot រូបហើយ copy link មកតមកបងប្អូនផ្ញើមកកាន់ Telegram ឬក៏ Facebook page របស់អឺ She Shop ខ្ញុំណាអ្នកទាំងអស់គ្នាមានប៉ុន្មានមុខក៏បានដែរបងប្អូនតម្លាក់សិនទៅពេលអស់ខ្ញុំរៀបចំ invoice ជូនឲ្យបងប្អូន payment តែថ្លៃបានខ្ញុំទៅបន្ទាប់មកចន្លោះពី2ទៅ3សប្តាហ៍ក្រោយពេលបានដល់ខ្មែរបងប្អូនគ្រាន់តែ pay shipping ដឹកទៀតទៅគឺ OK ហើយខ្ញុំរៀបចំផ្ញើជូនបាន25ខេត្តក្រុងណាចឹងបងប្អូនចង់កំងបានពីចិនមិនមានចង្អល់អីគឺអាចតាក់ទងមកបានខ្ញុំទទួលទាំង app Taobao Pinkato 11.8និង CNE ណាអរគុណបាយបាយបងបង។